ยสู้ๆล่างลูกสายสู้ๆล่างดาวมวยหน้าลูกสายประหยัดดัวเขี้ยวมารำมวยแม่กองประหยัดเป้ประหยัดดัวมาได้ไงเมื่อเตอร์มันยูเต้ไปให้จะไปเป็นไงเต้โอนไอ้ดาบานธรรมดาไว้ไงประกาศนับบองโอ้หนึ่งจะเยี่ยมทั่วตามการแนะนำบ้านครูแปดแบบบ้านชัดเจี้ยโอ้ยสู้ๆล่างลูกสายสู้ๆล่างดาวมวยหน้าลูกสายดาวมวยเขี้ยวมารำมันนี่ใครลูกสายดัวโอ้ยดาวมวยหน้าลูกสายโอ้ยไม่สบายจัดนักก็ลูกสายได้จะรู้ว่าใจยังก็สบายจัดได้ไหมแม่ดงขยมจงรถใจมากลางเลยเนี่ยหลวงพ่อเป่งโอ้ยดูแต่ก็เรียนแต่ก่อนโอ้ยลูกสายลูกสายดาวมวยลูกสายโอ้ยลูกสายดาวจะรู้ว่าจะก้อนโอ้ยสบายจัดมันเนี่ยสบายจัดได้ไหมโอ้ยลูกสายดาวมวยลูกสายดาวมวยเขี้ยวมาร้าวมันแน่เลยลูกสายดัวออนจังได้เด็กเป็นอุปกรณ์จุ่มนุ้ยโปรออนกระทาเจิงออนเรื่องมอมกระกรอนอัดดาบานนี่เจ้ากับบ้านนะแต่จับบอลหนึ่งโกนจุยตุบนะจ้าโอ้ยลูกใส่ดาวบานให้ก้อนโอ้ยไม่สบายจังนะเนี่ยยังก็สบายจังได้โอ้ยดาวดีนะก้อนโอ้ยลูกใส่ดาวแม่โอ้ยลูกใส่ดาวมวยลูกใส่ดาวมวยอยากนวลโอ้ยลูกใส่ดาวบานให้โอ้ยแต่ติ่งน้อยลูกใส่ดาวบานให้ก้อนโอ้ยบองเป็นใจสบายจัดนะตีมันพอดโอนไอ้ดาบานด้วยดาวไหมก็ยอมก็สบายจัดได้ป้าไงเนี่ยจะไงหรอมาไอ้ดาวเองบ้านจังยังเธอทีจุบเลี้ยงไงดำใบออกคนดอนไหนขู่แปดพ่องปัดมาในบ้องปุยยังกูแต่เธอเอาไว้เหมือนยังดำใบไหนครูแปดสบายจัดปลุกไหนครูแปดเมื่อไทยจุ่มเงยโอ้มันละอ่อนนะละอ่อนแต่บองมวยสักวันจ้าดิกอนช่วยดิจอมช่วยบอกเขาพ่อนะเต้ๆนะจุ่มดิจอมไปทีจุบเลี้ยงดำใบเอาคนตอนไหนครูแปดจ้าดิกอนก้มไผ่ไอจังปุกขยมมักรีบจอมจุนตะโกนคือมาไอ้ตัวจุดหน้าฉันนะมันใบเกลียดแต่บ้องอ้นดาบ้านนี่กะมาเจ๊ตาประหยัดเตอร์กระโดดดูชื่อมาดองเตี้ยโอเคจังกับบ้านโอ้ยดาวมวยลูกสายดาวมวยแน่โอ้ยสบายจังนะขยมโดยจิ๋มจองคังดูเพชรต่างอ้อนทั้งซ้ำแม่คอยเห่าอะวิจัยแต่กระด้างกระหากระหายขนมโคลนตะมองโอ้ยก้มกระด้างกระหากระหายไอ้ก้อนไม่กระทานี่ฮะเจียวกันละอดบอกปุยเยิงเต้อาการละอดไอ้แม่ขยมคอยกับเพชรอับโอนั่งมันติดติดนี่ไม่ไปทีจบเลียงปุยเยิงจะเน็ตเฟิร์มหอบไฮเปนูปุยเยิงđã thằng năm po cho từ khung hộp nu tứ bộ vía mình chết rồi từng ai ôi tai thường trong đôi chia sẻ hai pe từ đất maiสวานจ้านี่ลอยปลาย่อมตัวไอเห็บจอมtinh mà hộp ngày năng mà pon hay dương nằng mẹ dương plaย่อมไอใบปอนปลาเลือกตักจัดโอ้ยจ้าขยมส่งประดามออกก้นดอเด็กก้นพองนับลูกเปล่าบ้านจ้าแม่ขยมกระทำไปดักทำปอเลยผัวไอ้มาแต่ปุกวัดล้อจมูกยังสังไงนั่งก่อนหลงงงกันกับปุ้ยแต่ห่านะกบเพลิมเละไปแต่ปุวิ่งงอบตาอะลอยแต่บ้าเวียนแต่อะมันใครจะแต่บ้าเยอะไงแม่ตาไหมตัดฉันมาtìm hộpนะนายนะเขาแป๊บช่วยปนัดไอ้ยมติ๊กมานะยมมาใส่สูครัวนี่ดูจิ้มกัดไอ้พองหากช่องครัววิเจตายอย่างมัดขนมครัววิเจแต่ชื่อนั่งอะให้ชื่ออะไรนะนี่ชื่อกันไรนั่งอะนะเขาแป๊บช่วยปนัดไอ้ติ๊กนะเฮ้ยขยมควีนไปเป็นเลี้ยงเศร้าจมูกยังจะนั่นเต้เนี่ยจมูกกับปุ่งแต่ดวงจำขยมอ่ะโอ้ยสับต้นนั่นเขาแป๊บยังจะแต่ย่อเลยนั่งอะจังไงเขาแป๊บมองนี่khi miền ban nhai na thì còn nhỏ lên nha tại bên nhai ban công viên là o đài ban bậc pôn chứ khẩu pet chân tới về sử dụng lục ấy về sưu cho bên nhai khẩu pet nông man cất mấy chưa mình cất mấy tê mình đã cắt chặt nó ngay lần bạch cắt chặt tê bu khẩu pet nông man là ngay chạm dân này non nè thằng mày ơi khẩu đuôi chắc kia ta mèn cái thôi khẩu tí rồi khẩu tí nó lại núng bạch ê lạnh đây khẩu tí á ai coi rồi ai thì làm lại cừu tê hay năng cừu pet á cừu đuôi ta kia ta này nào vui tì áo tịt mơ ui này hỏi tê bị say đi đâu
thì mà sao mấy kêuខ្ញុំថាមានលៀបហី ចាហើយមានលៀបមែនអត់ មានលៀបស្អីគេវាយដល់កាត់មកក៏ អូយឲ្យស្រឡាញ់ចឹងចុះចង់ឲ្យកាងអីមិនកដោមកកាច់ទៅធ្វើចោល មកឥឡូវតែខ្ញុំមកថាថ្ងៃនេះខ្ញុំមានលៀបក៏មានគ្រោះ ចាតែខ្ញុំទីឲ្យ ទាយមក ថ្ងៃហ្នឹងមានគ្រូ អូយហើយគ្រោះស្អី អូយមិនដឹងជាគ្រូស្អីទេហ៎គ្រូអីគ្រូតោះ អេថ្ងៃយើងជាគ្រូទាយហី អើមែនតើអីមើលអូថ្ងៃហ្នឹងមានគ្រូ ហើយគ្រូស្អីនិយាយមក ណាយគ្រូធម្មជាតិណា អូយមិនចេះទាយផងមកធ្វើគ្រូទាយស្អីតាមកទាយទៀត អាយូណែថ្ងៃហ្នឹងកុំចេញទៅលួចលើអីប្រយ័ត្នមានគ្រូហ៎អូយពីកភ្លេងហ៎ តាតាយកទៅអីគ្រូទាយនឹងគ្រូពេទ្យគ្រូដូចគ្នាតា ហឺតាប៉ាងវាយលើ គេអៀនគេហ៎តាតាងាកហ្នឹងទៅញ៉ាំអីផ្ទះគ្នាបន្តិចអី វាតែងធ្វើអីមែន អូជប់លៀងញ៉ាំអីជុំគ្នាបន្តិចបន្តួចហ្នឹងម៉ាក់យើងទៅបញ្ជាហ៎ មានអីចាំយើងទៅ អូខេងាកជុំគ្នា មកដល់គ្នាវិញយើងចូលចិត្តរសជាតិតាំងបញ្ចូលច្រើនជាង អូខេយើងយករសជាតិនេះក៏បានដែរស្ករគ្រាប់ហ្វ្រូតទីឆ្ងាញ់គ្រប់រសជាតិហ្នឹងទៅណា បងប្អូនបានសាច់ញ៉ាំស្ករក្រាស់ហ្វ្រូតទីទៅមិនចេញថ្មីនៅរសជាតិទំពាំងបាយជូរឆ្ងាញ់ណាស់បើមិនតញ៉ាំទេទៅញ៉ាំទាំងអស់គ្នាទៅដើម្បីទទួលបានរសជាតិថ្មីឆ្ងាញ់ប្លែកជាប់ចិត្តឆ្ងាញ់ម្ល៉េះ ស្ករគ្រាប់ហ្វ្រូតទីផលិតនៅប្រទេសកម្ពុជាតាមស្តង់ដារចំណីអាហារពិភពលោក មានក្រុមហ៊ុនដាំនៅសហរដ្ឋអាមេរិកនិងមានឈ្មោះបោះសម្លេងជាង100ឆ្នាំមកហើយ ស្ករគ្រាប់ហ្វ្រូតទីរសជាតិប្រេងស្ករគ្រាប់ហ្វ្រូតទីរសជាតិកូឡេប្រៃអំបិលម្ទេសស្ករគ្រាប់ហ្វ្រូតទីរសជាតិអំបិលហឹរស្ករគ្រាប់ហ្វ្រូតទីរសជាតិត្របែកប្រៃអំបិលម្ទេស និងស្ករក្របហ្វ្រូតទីទឹកបញ្ចេញថ្មីរសជាតិទំពាំងបាយជូរសម្រាប់អាជីវករចង់កុម្ម៉ង់ស្ករក្របហ្វ្រូតទីបដងលក់រាយបន្តសូមតាក់ទងតាមលេខទូរស័ព្ទនេះសហការរីករាយលោក បាទខ្ញុំពិតជាអរគុណលោកស្រីណាដែលបានផ្ដល់ឱកាសឲ្យខ្ញុំ ចាព្រោះខ្ញុំមើលឃើញថាលោកគឺជាមនុស្សល្អទើបខ្ញុំផ្ដល់ឱកាសឲ្យ បាទឱកាសមួយនេះខ្ញុំនឹងធ្វើវាឲ្យបានល្អខ្ញុំនឹងផ្សព្វផ្សាយគ្រឿងអលង្ការរបស់លោកស្រីឲ្យកាន់តែទូលំទូលាយ ចាល្អណាស់ខ្ញុំពិតជាអរគុណអ្នកគ្រូពេទ្យណាស់អរគុណម្ដងហើយម្ដងទៀតបើសិនជាគ្មានអ្នកគ្រូពេទ្យទេស្ថានភាពរបស់ខ្ញុំក៏មិនអាចត្រឡប់មកដូចដើមវិញដែរអ្នកគ្រូពេទ្យនៅក្មេងសោះប៉ុន្តែសមត្ថភាពរបស់អ្នកគ្រូពេទ្យគឺពិតជាខ្លាំងមិនធម្មតាទេ អរគុណលោកស្រីសម្រាប់ការសរសើរ នេះគឺជាតាំងចិត្តបន្តិចបន្តួចសម្រាប់អ្នកគ្រូពេទ្យសូមអ្នកគ្រូពេទ្យទទួលយកផងចុះ បាទអញ្ចឹងខ្ញុំមិនហ៊ានប្រកែកទេ ពូម៉ាក់ចូលមកជំរាបសួរពូជំរាបសួរមីងជំរាបសួរនៅគ្រូពេទ្យស្អាត ណែកុំច្រឡំពេកមិនមែននៅផ្ទះយើងទេ បាទ មកអង្គុយមក ម្ដងនេះចប់របស់យើងហើយ ពីអ្នកម៉ែកូនធ្វើបាត់ម៉ែឯង អើយហើយកុំចេះនិយាយតែផ្ដេសផ្ដាស់អាប់អួរបរិយាកាសអស់ហើយហ៎ ដេចគុណសូមអ្នកទាំងអស់គ្នាអញ្ជើញផ្សារទឹកសិនទៅតិចទៀតបានម្ហូបឆ្អិន មកអ្នកគ្រូពេទ្យលើកកែវឡើងមកដើម្បីអបអរប្រពន្ធខ្ញុំជាសះស្បើយពីជំងឺ អបអរសាទរលោកស្រី ចា អបអរសាទរអ្នកមីង ជូនពរឲ្យណាម៉ាក់សុខភាពល្អ ចាកូនផកទៅផកឲ្យលឿនទៅងប់អត់ទៅផកទៅ ជប់សិនអ្នកទាំងអស់គ្នាកុំញ៉ាំតាក់នេះឲ្យសោះក្នុងតាក់នេះមានថ្នាំពុល ក្នុងតាក់ទៅមានតែអំពើអូយដូចផាត់ចិត្តងាប់ មែនទេគ្រូពេទ្យ ចា
Ôi, hết cơ, anh phẹp với tập pì nè, mai con nó ngất sụt đi. đẹp đạc men ដូចខ្ញុំថាមែនលោកស្រីពីអ្នកម៉ែកូននេះជាមនុស្សសណ្ដានពុះវែកពួកវាមិនចេះកែខ្លួនទេ ខ្ញុំពិតជាស្ដាយចិត្តមេត្តារបស់ខ្ញុំណាមិនគួរណាបដាឲ្យមនុស្សខុសចឹងសោះ នេះមានរឿងអីអូនបងដូចជាមិនដឹងអីសោះនេះ មែនទេម៉ាក់មិនខ្ញុំនឹងប៉ាដឹងរឿងអីសោះអញ្ចឹង នៅពេលដែលម៉ាក់ឈឺដើមមិនកើតនិយាយមិនកើតនៅនឹងរទេះសុកវ៉ាន់ហើយនឹងម៉ែរបស់គេធ្វើបាបម៉ាក់ណាស់ហើយស្នាមចំទៅនៅលើខ្លួនរបស់ម៉ាក់ទាំងអស់គឺកាត់ឡើងពីស្នាដៃរបស់ពួកគេ đẹp đạc men បងមួយសុវណ្ណម្នេះព្រាម ចាទេគុណ មិនអ្នកទាំងពីរធ្វើអញ្ចឹងខ្ញុំខំអាណិតសំដៅអ្នកទាំងពីរមិនអ្នកទាំងពីរធ្វើអញ្ចឹងដាក់គ្រូសាខ្ញុំទៅកើត ខ្ញុំចង់ធ្វើអញ្ចឹងវាមកចោះដោយសារតែមានលោកស្រីចង្រៃនោះវាផ្លើខ្លួនឯងតាឲ្យគេធ្វើបានទៅស្អីពួកឯងក៏ដូចគ្នាផ្លើទាំងអស់ផ្លើទាំងកូនណា ចាំមើលណាខ្ញុំនឹងឲ្យប៉ូលីសអកកពីអ្នកម៉ែកូនឯងចូលគុកទៅបាន អូយស្មានតែពួកយើងផ្លើនៅរហូតដល់ពេលហ្នឹងឯងតោះម៉ែរត់ សត្វតាមពួកគេ កូនរត់មិនបាច់តាមទេកូន មិនចឹងម៉ាក់ពួកគេត្រូវទទួលទោស អហោសកម្មឲ្យពួកគេទៅនេះប្រហែលជាជាតិមុនម៉ាក់សាំងកម្មទៅលើពួកគេហើយសង្ឃឹមថាគ្រប់យ៉ាងចាប់ត្រឹមនេះចោះពួកគេនឹងទទួលកម្មដែលពួកគេបានសាងដោយខ្លួនឯង ចាប់យើងអត់បានសោះ ដូចម៉ែថាអញ្ចឹងមនុស្សល្អតែបដាតាមថែ សាធុសាធុសាធុ តែបាញ់ក្តារថ្ងៃត្រង់ គ្រូតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចាន